ហើយសម្រាប់អ្នកដែលធ្លាប់ជួបគ្នានៅវគ្គពាក់កណ្ដាប់ដៃប្រុសនេះសុទ្ធតែធ្លាប់ជួបគ្នាកាលពីកន្លងកន្លងមកលក្ខណៈមិត្តភាពនិងការប្រកួតសិនសំបន្ទុដូចគ្នាសម្រាប់ភាគីខាងកម្ពុជាជួបខាងភាគីថៃចំនួន2ដងហើយក៏មិនទាន់បានឈ្នះដែរគឺភាគច្រើនចាញ់ប៉ុនបន្ទុតែប៉ុណ្ណោះនៅក្នុងសប្តាហ៍នេះម្នាក់ម្នាក់កំដាច់ញារៀងខ្លួនថានឹងឡើងទៅវគ្គផ្ដាច់ព្រៃបានដើម្បីដណ្ដើមពានរង្វាន់កណ្ដាប់ដៃដែក ISI បានទស្សនិកជនមុននឹងចាប់ដើមការប្រកួតក៏សូមថ្លែងអរគុណដល់ ISI បានជាប់ធនជានិរន្តរ៍ ISI បានគឺជាផលិតផលរបស់ក្រុមហ៊ុន ISI Steel សម្រាប់ការប្រកួតគូនៅក្នុងវគ្គពាក់កណ្ដាប់ដៃប្រត់នៅពេលនេះតម្រូវទៅលើលោកអញ្ញាកដាគឺលោកជារិទ្ធសូមជូនសមាជិកភាពគូប្រកួតនៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រមង្គលក្រហមបច្ចុប្បន្នបាត់ពិសោធន៍នៅលើសេវៀនចំនួន93ដងក្នុងនោះឈ្នះ66ដងធ្លាប់ប្ដូរទៅគូសន្លប់27ដងចាញ់23ដងនិងស្មើ4ដងមកពីសមាគមកីឡាប្រដាល់ក្រសួងការពារជាតិគ្រូបង្ហាត់លោកធុនសុភាលោកស្រីអ្នកកញ្ញាសូមស្វាគមន៍ក្លាសដងភ្ញុំព្រឹកឆៃសារ៉ា VI មង្គលឃីវបច្ចុប្បន្នបានពិសោធន៍នៅលើសេវាចំនួន84ដងឈ្នះ68ដងធ្លាប់ដួលគូសន្លប់9ដងចាញ់14ដងនិងស្មើ2ដងមកពីក្លឹបប្រដាល់សថានយឡាក់គ្រូបង្ហាត់លោកថាថៃគៀតមូសឺលោកស្រីនេះកញ្ញាក៏សូមស្វាគមន៍កីឡាករគុនថៃមកពីខេត្តសូរិនឌីណាផូសថានយឡាទស្សនិកជនជាទីមេត្រីជួបជុំតែលោកអ្នកតំណឹងរងចាំ2សប្តាហ៍បានមកដល់ហើយគឺជាជំនួបវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់រវាងឡាកោថៃកាត់បរាំងដិនកពូសរធញ្ញលក្ខបាទនិងឆៃសារាកីឡាករបង្គោលប្រហមបាទរបស់កម្ពុជាគឺនេះអ្នកដែលឈ្នះនឹងកក់ក៏អីទៅវគ្គដាច់ព្រាត់នៅ2សប្តាហ៍ខាងមុខបាទហើយទឹកប្រាក់6000រៀលដុល្លារបាទមែនទេ6000រៀលនេះអស្ចារ្យនឹងរងចាំដល់កីឡាករដែលបានទទួលនៅជើងឯករដូវកាលទី2របស់ក្រុមហ៊ុន ISI ថាមហើយបាទលោកប្រេតបាទតាមពិតឆៃសារ៉ាមិនមែនថាគាត់មិនចាំប្រកួតខ្លាំងទេបាទតែគាត់ថាប្រឡងមកគាត់ក៏ធ្លាប់មានបញ្ហាតាក់ទងទៅនឹងវិបត្តិផ្លូវចិត្តអូបាទគាត់គាត់បដាផងគាត់ធ្វើជំនួយផងបាទអញ្ចឹងជំនួយគាត់មិនត្រូវជោគជ័យដែលជាហេតុធ្វើគាត់ខូចចិត្តតាមអីទេគាត់នៅតែតស៊ូប្រកួតជាមួយនឹងឌីណាផូឆៃសារ៉ាដាក់ខ្លួននឹងប្រឹងទីនេះបាទទោះបីជាគាត់ចាញ់2ដងក៏ពិតមែនបាទថ្ងៃនេះតឆៃសារ៉ាទៅធ្វើការធ្ងន់បាទត្រូវធ្វើការធ្ងន់ហើយថាជាជំនួបចុងក្រោយរបស់គេក្នុងវគ្គនេះថាតើបើឆៃសារ៉ាឆ្លងវគ្គនេះផុតឆៃសារ៉ាជារំសំណាងមែនទែនសំណាងខ្លាំងម្ដងបាទសំណាងខ្លាំងតែម្ដងបាទដូច្នេះសូមតចូលរួមដល់កម្លាំងចិត្តឲ្យឆៃសារ៉ាដែរបាទហើយយើងតឡលទ្ធភាពរបស់ឆៃសារ៉ាយើងដឹងហើយគាត់ប្រកួតនៅក្នុងជុំនេះមានឈ្នះមានចាញ់រីឯធានាភោឯនោះវិញអ4ប្រកួតឈ្នះទាំង4ប្រកួតតែម្ដងបាទហើយក៏ធានាភោក៏បាននិយាយដែរការវិជ្ជាសុភាគាត់កាលពីម្សិលមិញគាត់ថាគាត់ជួប4ប្រកួតកន្លងមកនេះបាទភាគច្រើនប៉ះទៅយើងខ្លាំងខ្លាំងប៉ុន្តែអ្វីដែលធានាភោមានចំនួនចិត្តនោះគឺទីណពោធ្លាប់ឈ្នះឆៃសារ៉ាមកហើយពីរលេខអញ្ចឹងគាត់ប្រកាសក្បាច់ឆៃសារ៉ាគាត់យល់ច្រើនហើយជាពិសេសអ្វីដែលជាធ្វើឲ្យឆៃសារ៉ាគ្រោះថ្នាក់បាទឆៃសារ៉ាធ្វើឲ្យគាត់អាចមានបញ្ហាគ្រោះថ្នាក់នោះគឺមានតែកែងមកមុខទេអញ្ចឹងនេះគឺជាក្បាច់ដែលទីណពោគាត់ចាប់បានតែឆៃសារ៉ាមិនដឹងថាពីសប្តាហ៍នេះលួចចងំហ្វឹកហាត់អ្វីបន្ថែមមកទៀតឬក៏យ៉ាងណាបន្តទៀតលោកអ្នកនាងតាមជាតិទាំងអស់គ្នាYeah.
ាទទាំងនេះនាំមកជូនលោកអ្នកដោយអ្នកឧបត្ថម្ភផ្នែកភពគឺ ISI Farm ជាប់ខ្លួនជានិរន្តរ៍ ISI Farm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ផ្ទះមេគង្គផ្ទះគំរូរបស់ក្រុមហ៊ុន ISI Steel ក៏បានសាងសង់រួចរាល់ហើយដែរចំនួន3ទីតាំងផ្សេងគ្នាគឺទី1នៅផ្លូវវៃស្រេងបាទជាប់បាទនៅក្នុងបរិវេណបរិបរិវេណឬក៏បរិវេណរោងចក្រដំបូលខៀវបាទទី2គឺនៅក្រុងដូនកែវភូមិខ្សឹងសង្កាត់រកាក្រុងដំណាក្នុងក្រុងដូនកែវខេត្តតាកែវជាប់ជិនសាខាក្រុមហ៊ុន ISI ស្ទៀងខេត្តតាកែវទី3នៅខេត្តកំពង់ចាមបាទនៅជាប់សាខាក្រុមហ៊ុន ISI ស្ទៀងខេត្តកំពង់ចាមនៅសង្កាត់ភូមិសៀមតែម្ដងមួយគ្រួសារបងបាទទៅខាងបាកូនទីណែបាទបាទឥឡូវនេះតិចយ៉ាងម៉េច3នាក់អូបាទអញ្ចឹងមកនិយាយគាត់ទៅធម្មតាបងរស់ទីបងឯងធម្មតាទេបាទធម្មតាមនុស្សម្នាក់ម្នាក់តែតែចង់បានគង់គោះមានជីវភាពធូរធារចិត្តឆ្លៀតទេណាតែពេលខ្លះរត់ទៅក៏ហោះដាក់ទៅក៏មិនដោះដោយសារអីដោយសារការបិទវិច័យនិងការគ្រប់គ្រងមិនកត់តល់បាទបាទមិញពីអ្នកនឹងល្អមែនលោកសុសេរីគាត់ឡើងស្ពន់ជីងណា64.8ដូចគ្នាបាទធម្មតាចេះសេរីទៅមិនឲ្យដូចគ្នាតម្លាក់ទី5ម៉ាក់ម្នាក់ទី5ដូចគ្នាអាយ៉ាដើមទឹកនេះអានេះនភោប្រាប់បាច់ចាថៃលោកស្រីហើយហើយចៃស្រាបាយសិនបាទអាថាឲ្យទឹកគឺគាត់ទៅប្រឹងមានតែជំងឺស្រាគាត់បដូរហើយគាត់អត់មានអ្វីដែលខាតទេបាទទឹកមួយទឹកពីរបាទទោះបីជាគេមិនវាយយើងវាយគេចាំដើម្បីយើងសំបន្ទុកមកបាទបន្ទុកបាទតាមត្រូវគេព្រមនឹងគេយើងបន្ទុកយើងទៅទៅធ្វើពេញកម្លាំងណាបាទហើយនេះនភោក៏មើលស្រាចៃស្រាដែរស្រាចៃស្រាអត់ទៅចៃជួយទេបាត់ចៃជួយគ្រប់រួចហើយអាយ៉ាបាយបាត់ពេញមើលទៀតបាយបាត់បាទបោះស្រាដល់តែអត់ដែរមានអ្នកណាបាយបាយបាយបាត់បាទមើលបាយកំហានបាយតិចនេះបាត់តិចចង់ចោលទេចង់ចោលទេអាយ៉ាអូមើលហើយបាទលោមើលហើយនេះនេះមិនទាន់តាំងអារម្មណ៍បានផងឆៃសារាជះយល់ហើយបាទអីនេះអត់ធំទេតែមកឆៃសារាមកឆៃសារាអាចអាចឆៃសារាទៅតាមបាទតែជាហូចូលនៃសញ្ញាក្រាប់ហើយបាទលក្ខណៈជារបស់មកជាយើងអីយ៉ូរាយចាំស្អីអង្គទៅទី2ទៅទី2ចាំបានថាជំរួបលើកទី1របស់អ្នកទាំង2បាយលើកទៀតឆៃតារាធ្វើឲ្យអ្នកផងបែកទៅគ្នាបែកមិនធំទេមិនបានទេបាទតែលើកទី3បាត់ក្រោយអំពីមានការទីដងដាក់គ្នារឿងបែកបន្តៃរបស់ទេណផោអាឡូវទេណផោបែកមែនបាទលោករ៉េទីចំោះបាទចំោះចំោះមែនបាទវាយកបាញ់អាគុំចំោះមែនតែអ្វីដែលជាក្តីបារម្ភរបស់ខ្ញុំនោះគឺទឹក4និងទឹក5បាទការរំពឹងទុកអាយ៉ាងណាក៏ជារឿងផ្សេងប៉ុន្តែកម្លាំងរបស់ឆៃសារ៉ារំពឹង3ទឹកបាទតាមបើសិនជាទឹក4ទឹក5ឆៃសារ៉ានៅតែទទួលបានល្អមានឱកាសនេះមានឱកាសច្រើនលោកជារដ្ឋាភិបាលមកទីកម្មមកទីណៃបាយច្បាស់មែនមើលដល់
ូនម្ចាស់ក្លឹបបាទសធញ្ញរ័ត្នបាទកូនប្រសាអូចំណោចំណោគាត់បាយមែនបាទបាយឈ្មោះបាយឈ្មោះទេបាទមិនដាក់ទុកទេបាទគាត់ត្រាក់ឡមែនទេបាទដៃបាត់របស់ឆៃតារាត្រូវទៅពោចាប់ចាប់ដាក់ហើយឥឡូវនេះព្រះកោឲ្យជាប់ព្រះកោឆៃតារាព្រះរត់ទៅពោជាប់ប្រមាថទៅអូយកំពុងពេញពេញមែនមែនឆៃតារាបាទួយពីតាមតាមខាងស្ដាំរបស់ឆៃតារាតតទៅមុខទៀតទៅចូលទៀតចន្ទពោចាប់ទៅយកពោះខ្លៃរបស់បាទបោះកាយមកមុតចំហទៅហើយបាទបាទទីតាមរបស់ឆៃតារាទីតាមនៅអត់ទាន់ចាប់ចំណុចបាទទេជាហោរជាហោរឿយរឿយបាទចំពោះទីតាមតែត្រាំវាជាប់ចំពោះឆៃតារាចំពោះទីតាមអ្នកដាលោកជារិទ្ធបាយអាយយយជាប់ដៃជាមួយខ្សែរែងខងឆៃតារាឯកផលលែងខងហើយឯកផលលែងខងកាយឆ្វេងរបស់ឆៃតារាកាយមួយទៀតតែម្ដងឯកផលលែងខងឆ្ងាយហើយជំងឯកផល2ជំង3ជំងកាយមួយទៀតអូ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 យបាទកុំលេងក្រៅច្បាប់ក្រៅច្បាប់ពួនបាទឡាយជាបញ្ហាចប់ទឹកទី2បាទចូលដល់ទឹកទី3ហើយអ្នកជ្រះនឹងកោះកៅអីវាក់ដៃប្រត់បាទត្រៀមតាមវាតតតាមមួយរបស់ឆៃសារាអើឆៃសារាថយវាក់ដៃដាក់ចាប់យកទីកោះចាក់ខាងក្រោមរុញជីមរុញបាញ់បាត់កែងតាមក្រោយទីកោះរុញឆៃអូយអ្នកនឹងស្័យវាមិនទៅគ្នាបាទរុញទៅរុញមកបាច់ម្នាក់បាទបាច់ម្នាក់ចូលចូលលោកលេខចាំតែទីកោះតាមគ្រប់ជាប់ឆៃសារាចូលមកកំពុងមួយនេះបាទឯកភពយើងកាច់ឆៃសារ៉ាកាច់ហើយព្រមតាមរីកងអូហូយបាទនេះចង្វាក់ជួខ្យល់ហ្នឹងបង្ហែកឃើញកំឡុងនេះភពនៅមានទេណាលោកមានគេមកហ្នឹងបាទបាទឆៃសារ៉ាតាបៃកាពូនណាតាបៃតារមគឺធ្លាប់នេះហើយបាទយើងកុំអោមិនអោកាញ់ឃើញកាញ់ហ្នឹងបែបជានេះភពបាទចាច់កំឡុងនេះភពដាច់ហើយបាទបាទតាប់លោកអញ្ញាកដានៅទី2បន្តការប្រកួតទៀតឯណាប់ជាយំឡោមួយមួយអត់ញ៉ាំទេបាទទីដឹកក៏ចាយកម្លាំងកងខាងច្រើនតតវែងមួយរងជាប់ចាយរ៉ាប់ចុយទីភពមួយមួយចាយធ្វេងមួយទីភពជាយំហើយចាយរ៉ាប់ជាយំបោះបោះចេញក្រៅស្អីមានហើយបាទតាមច្បាប់កងស្អីមានចេញក្រៅស្អីមានហើយចេញក្រៅស្អីមានខុសច្បាប់ហើយបាទលោកអញ្ញាកណាត្រូវថតបន្តបាទបាយគេខុសបាទបាទនេះច្បាប់ទីភពហើយបើអ្នកតោងឲ្យមកបាយគេវិញបាទតែមិនមានតែប៉ែខ្នងឲ្យមកវាយអ្នកអាប់បាទអ្នកណាអូលោកអញ្ញាកណាមានវិញមានវិញពីរជកោរបស់ទីភពឆៃសារៈមុខចូលគោលផ្លូវខាងក្រោមបាទខាងក្រោមខាងក្រោយបាទជកោមួយមួយចាប់ដែរទីភពបាទគាត់បកខែជកោមកតមួយឆៃសារៈបាយកៃវិញបាត់កៃដងមួយទីភពបាត់កៃមួយទៀតបាត់កៃបុកកៃបុកជាយំរួលកៃញីពីអោនឹងគាត់បាទអូហូយឆៃសារៈឆ្លាតដងតែគាត់ទោះឲ្យគាត់ទិញតောင်းតែទៀតតោមក៏បានអត់ទេលោកញ៉ាកណាគាត់បើខូចចំហើយខូចចំហើយហើយយល់ជួយមួយហើយយល់ពួតដឹកមួយទៀតបាយក្តាំចុងដៃកែឆ្វេងមកតែអីតោនមកមកកែហើយចៃទៅដល់ទីអូយកាច់ចូលអត់ធ្លាប់ចេញតែផលផលក៏បានចៃមួយសោយទីឯងមួយទៀតបុលគុំបាត់មួយទៀតចៃទៅដល់វៃក៏មកកែជួយដដែលគាត់កំពុងនេះណាបងបាទទីពុកឡើងសេចជាងបន្តិចបាទបាទទីពុកជាងចូលអោបតែខៃស្រាប់ជាងបាយជួយចូលតាមមួយទៀតកាយមួយទៀតមួយទៀតនៃយ៉ាទីពុកជាងបាយបាយបាយកាយតមួយអូយបាទបាទរុញទៅរុញមករុញទៅរុញមកទីពុកចូលហើយដល់ពីនាទីចុងក្រោយបាយដងខ្លួនអត់ទៅហើយទៅហើយទៅហើយ
งตายอาตามีนจุดเลือดจัดเลือดล้วนไอ้ชัวร์ทั้งไงเนี่ยมาเมื่อตาก็เจ๊งอย่างพุทธเล่นอภูมาไปโดนจีจังเกียงดองดองเลยจ้าไปทองเลยจ้าเนี่ยนี่คือจุดแม่ได้สำคัญต้องพดทองเอาการิงมันเล็กมาสำหรับไทยซาร่าโดนจับจะปุ้งเป็นอภิจะปุ้งไทยซาร่าจะปุ้งเยอะจุดก็โอ้ยใจกระเทยโจช่วยว่ะนำเตาการิงอย่างนี้ก็ตามผมมีแต่เลยไทยซาร่าโอ้ยโดนจับไทยซาร่าแล้วมันเป็นอภิรุ่นเป็นเจ้าตัวเดิมว่ะอัตตะจะมวยดิเดนอภูเลียมให้ยาเชื่อตัวมันเอาเดนอภูไว้ไปบ้านดิโอ้ยโอ้ยกลางกลางเหมือนแป้งเดนอภูเราไอ้ยากระดาษผมเรียนบาดเลยมันกระดาษเอ้ยตลาดห้างเบาห้างเบาไอ้เอาเลยไอ้ยากระดาษผมเรียนเลยดูแท้ดูใครเอาบ้านไอ้ตาที่คือจับปั๊บอ่ะบ้านนี่จับปั๊บไปเลยจับปั๊บไปแมนตัวแม่ดิจับปุ๊บปุ๊บตัดจมูกเอาโอ้โหไทยซาร่าไปเชียร์ไปจะกระไปกระไปเรื่องนี้มาตั้งนานช่างไงดิว่าตัวเต่าเลยเต่าเลยจีบเต่าเลยจีบไปจะช่างไงดิบาดแขนซาร่าก็ต้องการเกียร์ว่าแกเกียร์ยังไงบ้างนะที่ร้านเดินไปเกียร์ก็ติดตะโพนเลยจีตอนนี้เดนนโพถือตะดังเนี่ยดังไทยร้านดังละทอยเธอไปกัตตาตอนไปคุณลุงเข้ามาเออพอไปคุณลุงอ่ะอะไรยังแกตอนนี้ทอยยัดตอนไปคุณด้วยน่าแม่นบาดชื่นใจรักคอยจำกัดด้วยเนี่ยโจมาตอนแต่เมื่อตินโพเติมกำลังนะบาดลุกเลยบาดตอนคือกำลังได้แล้วมันจะจะเมียนกลางไปกลางจะตุ้งใจกระโหนนะมาโตปลาจังจังเลยอ้อว่ะจับปันร้อยร้อยไปไกลร้อยไปแล้วไปไกลถอยตกโอ้โหห้าเรียบห้าเรียบห้าเอาตาเลยตาเบียดตินโพกลางเดินดูเดินโพโจได้เลยเตรียมโพมาเลยลูกเกมมาไทยซาร่าก็ได้กำลังตุ่มโตได้ไม่ต้องกระท้อนนะมันต้องพยายามตื่นตัดไปตัดไปเดินโพมาไทยซันเดินโพมาไปคือยืนเรื่องเอาเมื่อมาใช้ตาแต่จะหัวด้วยปีใดโจตกเลือดไก่ใช้จุดตุ้งให้เจอตัวยาร่างมาปากในเมื่อไรจะแอบโพสต์ไทยบุกเลยบุกไปยังร้ายบ้างก็เล่นดินนโพมีแต่ดินนโพไอ้ไหนเลยว่ะทำมาบ้างตู้ตาคนนี้กอดตุ๊กกอดตุ๊กเริ่มไอเตี้ยนหมัดไปแข่งหมัดตุ้งจะมอระมอดินนโพว่ะโอเคอ่ะจับไปจับมือมาไปอ่ะเติร์ยเต็งเตี้ยนเต็งไอ้ยาจะโตไอ้ลองเต็งกระดานแทนก็เต็งเต็งไอ้แกงอ่ะไปเอาไว้ตุ้งไอ้ซาดีเอาตุ้งระมอดินนโพจะเวียนลอยจะมาได้ใช่ไหมจะมาได้ไหมเอาเลยเคลียร์บัตรครับ
ទៅស្រីជាងប្រើកម្លាំងអស់ហូតាមបានតាមទឹកនេះគឺអត់អាចធ្វើបានទេនេះកែសម្រាប់ឲ្យទៅវិញទៅចូលវិញណាដេញវិញណាចូលណាចូលណាដេញវិញហើយចូលគុំណាទៅគុំម្នាក់មួយអូយកចំកងទៅអែពួរទីលពោ2 3ចំកងខ្លួនខ្លួនយក3នាទីក៏ហើយមានតែមណាហើយហើយនិយាយមកចំកងទៅខ្លួននេះលពោចំកងគោះហើយដាក់តែលោតតែលោតបាទតែលោតលោតចំបាក់ណាស់ចំបាក់កបោទីលពោទៅត្រូវត្រូវជឿខ្លាំងបាទឲ្យឃើញត្រូវដែរតែត្រូវកបោពេញបាទឡាននាទីចុងក្រោយអត់ហើយបៃសងវិញអីហើយមកយ៉ាដល់បទីនភពបទីគុំបាយកជុំខោវិញអាយ៉ាអាយ៉ាមានហើយហើយរ៉ាតាញ់ហើយបាទតាញ់ហើយតាញ់ហើយចាំតែជួងមកលើឡានទេត្រាំទឹកពេញដែលធ្វើឲ្យទស្សនិកជនមានតាគាំទ្រមានការស្រែកហ៊ោចំពោះការប្រកួតទៅវិញទៅមកនៅក្នុងវគ្គពាក់កណ្ដាលបែកប្រត់ដើម្បីឡើងទៅកាន់វគ្គផ្ដាច់ប្រត់ចៅក្រុមទាំង5នោះក៏បានបន្ទុះផ្ដោតបន្ទុះឈ្នះចាញ់ដោយឯកឆ័ន្ទដូច្នេះជ័យជ